ការផ្លាស់ប្ដូរខ្សែច្រវាក់ផលិតកម្មទូរស័ព្ទ iPhone របស់ Apple ធ្វើឲ្យទីក្រុងមួយរបស់ចិនមានសភាពស្ងាត់ជ្រងំសួនឧស្សាហកម្មរបស់ក្រុមហ៊ុន Foxconn ដែលជាអ្នកគ្រប់គ្រងផលិតផលឲ្យក្រុមហ៊ុន Apple នៅទីក្រុង Nanning នៅតំបន់ Guangxi ត្រូវបានគេបោះបង់ចោលដែលវាបានជះឥទ្ធិពលអវិជ្ជមានយ៉ាងខ្លាំងដល់សេដ្ឋកិច្ចក្នុងស្រុកដោយសារការផលិតទូរស័ព្ទ iPhone កំពុងតែងាកចេញឆ្ងាយពីប្រទេសចិននេះយោងតាមការចុះផ្សាយដោយសារមានអន្តរជាតិធំៗជាច្រើនសួនឧស្សាហកម្មរបស់ក្រុមហ៊ុន Foxconn ដែលធ្លាប់ជាចំណុចស្នូលនៃសេដ្ឋកិច្ចរបស់ទីក្រុង Nanning ឥឡូវនេះបានប្រែជាស្ងាត់ជ្រងំគណៈផ្លូវនិងអាគារលំនៅឋាននៅជុំវិញឧស្សាហកម្មនេះនៅទំនេរច្រើនទោះបីជាអាគារផ្ទះល្វែងនៅក្បែរសួនឧស្សាហកម្មនេះនៅទំនេរច្រើននិងមានការលក់បញ្ចុះតម្លៃក៏ពិតមែនតែហាក់ស្ងាត់អត្រាជនទៅទិញផ្ទះនៅតំបន់នោះកាលនោះគឺដោយសារតែតំបន់នេះបានបាត់បង់ចំណាប់អារម្មណ៍របស់មហាជនខណៈដែលបុគ្គលិកភាគច្រើននៅឧស្សាហកម្មនេះកំពុងចាក់ចេញជាបណ្ដាបណ្ដាប្រភពពីប្រជាពលរដ្ឋមូលដ្ឋានម្នាក់បាននិយាយថាកាលពីប៉ុន្មានឆ្នាំមុនសួនឧស្សាហកម្មនៅក្នុងទីក្រុងនេះមានភាពរីកចម្រើនយ៉ាងខ្លាំងដែលមានកម្លាំងពលកម្មចំនួន 50,000 នាក់ហើយបានប្រើប្រាស់ធនធានយ៉ាងច្រើនដើម្បីទ្រទ្រង់ឧស្សាហកម្មមួយនេះប៉ុន្តែដោយសារតែមានការសម្រេចចិត្តជាយុទ្ធសាស្ត្ររបស់ក្រុមហ៊ុន Apple នៅក្នុងការផ្លាស់ប្ដូរផលិតកម្មចេញពីប្រទេសចិនធ្វើឲ្យទីក្រុង Nanning បានក្លាយជាកន្លែងដំបូងគេដែលត្រូវប្រឈមមុខនឹងការផ្លាស់ប្ដូរខ្សែច្រវាក់ផលិតកម្មនេះព្រោះក្រុមហ៊ុន Foxconn នឹងត្រូវអនុវត្តមុនគេក្រុមហ៊ុន Foxconn ដែលជាក្រុមហ៊ុនផ្គត់ផ្គង់ដ៏ចម្បងរបស់ក្រុមហ៊ុន Apple កំពុងផ្លាស់ប្ដូរខ្សែច្រវាក់ផលិតកម្មរបស់ខ្លួនទៅកាន់ប្រទេសអាស៊ីមួយចំនួនចំពេលដែលភាពតានតឹងរវាងសហរដ្ឋអាមេរិកនិងចិនកំពុងឡើងកម្ដៅខ្លាំងបើតាមការចុះផ្សាយរបស់សារព័ត៌មាន Bloomberg នៅក្នុងចំណោមគោលដៅទាំងនោះការផលិតទូរស័ព្ទ iPhone នៅប្រទេសឥណ្ឌាបានកើនឡើងទ្វេដងចាប់ពីឆ្នាំ2022ដោយឡើងដល់$140,000កាលពីឆ្នាំមុនដែលស្មើនឹង 14% នៃទិន្នផល iPhone សរុបរបស់ក្រុមហ៊ុន Apple ទន្ទឹមនឹងផលិតកម្ម iPhone នៅទីក្រុង Zhengzhou នៅខេត្ត Henan ប្រទេសចិនជាទីដែលមានរោងចក្រ iPhone ធំជាងគេនៅទីនោះបានធ្លាក់ចុះជាង 60% ក្នុងត្រីមាសទី1ឆ្នាំនេះបើធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុនដោយធ្លាក់មកនៅត្រឹម6,600,000គ្រឿងនេះយោងតាមទិន្នន័យរបស់អាជ្ញាធរគយក្នុងតំបន់សិនជូ